ការប្រកាសអសន្នក្នុងកម្រិតអតិបរមាបែបនេះគឺជាការប្រកាសអសន្នដ៏កម្រព្រោះបើយោងតាមទីភ្នាក់ងារឧតុនិយមជប៉ុនព្យុះសង្គ្រាមនៃអូគូរីអាចបង្កគ្រោះថ្នាក់ទាំងជីវិតមនុស្សទាំងផ្ទះសម្បែងក្នុងកម្រិតធ្ងន់ធ្ងរទោះយ៉ាងនេះក្តីអាញាធិបតេយ្យជប៉ុនបានកត់ថាព្យុះសង្គ្រាមនៃអូគូរីអាចមានអនុភាពដូចព្យុះហាយ៉ានដែលបានសម្លាប់មនុស្សរាប់ពាន់នាក់នៅហ្វីលីពីនកាលពីឆ្នាំ2013នោះទេអាញាធិបតេយ្យបានអំពាវនាវប្រជាជនឱ្យប្រជាខ្លួនទៅរកកន្លែងសវត្ថិភាពសាធារណៈពិសេសប្រជាជននៅកោះអូគីណាវ៉ានិងកោះមីយ៉ាកូនៅ រងភៀកការប្រព័ន្ធប្រទេសប្រធាននៅកោះទាំងពីរនេះភីស៊ូនៃអូគូរីត្រូវបោកបក់ខ្លាំងជាងគេរដ្ឋាភិបាលជប៉ុនក៏បានអំពាវនាវឲ្យគ្រប់អាញាធិបតេយ្យក្នុងស្រុកមិនត្រូវញញើតនឹងដាក់បញ្ជាឲ្យមានការជំលះប្រជាជនផងដែរ យោធំការប្រកាសចុងក្រោយរបស់ផ្នែកអូតូនិយមជប៉ុនក្នុងសប្តាហ៍នេះភួសសង្គ្រាមនៃអូគូរីបានបោកបក់វាប្រហាស្ទើរគ្រប់កន្លែងនៅជប៉ុនពីត្បូងទៅជើងនិងពីលិចទៅកើតតាមការរំពឹងទុកកម្លាំងខ្យល់អាចបោកបក់ដល់270គីឡូម៉ែត្រក្នុងមួយម៉ោងហើយរលកសមុទ្រវិញអាចឡើងកំពស់ដល់14ម៉ែត្រ កោះអូគីណាវ៉ាបានរងភ្លៀងធ្លាក់ជោកជាំរុចមកហើយសាលារៀនត្រូវបានបិទធ្វៀហើយផ្ទះសម្បែងជាច្រើនសន្តិគមន៍សុខទ្របបានរងការក្តាត់ផ្តាច់ចរន្តអគ្គិសនីនៅថ្ងៃអង្គារនេះអនុញ្ញាតធូបបានលុបចោលគ្រប់ជើងហោះហាយុនហោះដែលត្រូវធ្វើដំណើរទៅមកនៅកោះអូគីណាវ៉ាព្រមទាំងលុបចោលចរាចរណ៍នាវាឆ្លងកោះផ្សេងៗទៀតផងដែរ